យើងព្រះជាម្ចាស់បានប្រទានមកឲ្យយើងដែលជានូវភាពបុណ្យនោះនឹងស្ថិតនៅអូក៏ជានិច្ចប្រជាជនដាដាក្នុងទីងងឹតបានឃើញពន្លឺភ្លឺត្រចង់បំភ្លឺមនុស្សក្នុងទីងងឹតព្រះម្ចាស់បានប្រគេឲ្យសំបាយរីករាយដូចអ្នកស្រុកធ្លាប់សប្បាយក្នុងរដូវចំរត់បុណ្យម្នាងបានប្រសូតមកសម្រាប់យើងព្រះជាម្ចាស់បានប្រទានមកឲ្យយើងនូភាពបុណ្យនោះនឹងស្ថិតនៅអូក៏ជានិច្ចជាបានប្រទានបុត្រមួយឲ្យយើងរាល់គ្នាគេថ្វាយនាមបុត្រនោះថាព្រះដ៏មានប្រាជ្ញាព្រះសង្គ្រោះនៃយើងព្រះម្ចាស់នៃសន្តិភាពបុត្រម្នាងបានប្រសូតមកសម្រាប់យើងជាម្ចាស់បានប្រទានមក